សូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីបាទនៅក្នុងវេលាគណៈនេះដែរខ្ញុំបាទសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាភ្ញាក់ផ្អើលតារាស្រីម្នាក់បង្ហោះវីដេអូស្និទ្ធស្នាលនឹងកំឡោះបារីហើយថាដោយសារការងារនិងលុយចុងក្រោយបងថាគ្មានជំរឿនទេមួយរយៈចុងក្រោយនេះមហាជនអ្នកគាំទ្រហាចាប់អារម្មណ៍នឹងកំឡោះសង្ហាបារីនិងអ្នកលក់អនឡាញល្បីម្ដាមដែរដែលមានភាពស្និទ្ធស្នាលខ្លាំងលើពីការងារប្រៀបដូចជាគូស្នេហ៍នឹងគ្នាក្នុងនោះដែរកាលពីថ្ងៃខួបកំណើតម្ដាយរបស់អ្នកលក់អនឡាញម្ដាមដែរគេក៏បានឃើញតារាប្រុសបារីកាន់នំខេតនិងកាដូទៅពញាអារម្មណ៍ម្ដាយម្ដាមដែរដល់ផ្ទះបង្ហាញពីការគោរពប្រកបដោយភាពកក់ក្ដៅនិងបានចូលរួមកម្មវិធីខួបកំណើតកូនស្រីម្ដាមដែរមើលទៅដូចជាគ្រួសារតែមួយទៀតផងយ៉ាងណាមិញស្របគ្នានឹងភាពស្និទ្ធស្នាលរបស់បារីនិងម្ដាមដែរស្រាប់តែថ្មីៗនេះមហាជនមានការភ្ញាក់ផ្អើលមួយក្រោយពីឃើញតារាស្រីមួយរូបដែលគេស្គាល់ថាជាតារាចម្រៀងម្នាក់ឈ្មោះ Judy បានបង្ហោះវីដេអូរូបភាពស្និទ្ធស្នាលនឹងលោកបារីហាក់ដូចជាមិត្តប្រុសនិងមិត្តស្រីនឹងគ្នាជាមួយនឹង caption មួយឃ្លាថាមួយឆ្នាំមកនេះមានតែយើងពីរនាក់ទេដែលយល់ពីគ្នាច្បាស់និងដឹងពីគ្នាគ្រប់រឿងតែដោយសារតែការងារនឹងលុយចុងក្រោយបងថាគ្មានជំរឿនទេទោះជាយ៉ាងនេះក្តីគេនៅមិនទាន់ដឹងច្បាស់ពីទំនាក់ទំនងពិតប្រាកដរបស់តារាស្រីខាងលើនឹងបារីជាអ្វីនឹងគ្នាណឡើយទេហើយជុំវិញរឿងរ៉ាវនេះដែរមហាជនកំពុងបាចាំការបកស្រាយពីលោកបារីផងដែរសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា